ឲ្យពុះបន្តិចទៅចាសួស្តីបងប្អូនដែលមានការសំណុំពរពីសំណាក់បងឬក៏បងស្រីឬក៏បងស្រីឲ្យនាងខ្ញុំធ្វើវីដេអូបង្ហាញពីរបៀបស្លសម្លការីសាច់មាន់នំប៉័ងចាឥឡូវស្លការីសាច់មាន់នំប៉័ងនេះអគ្រឿងផ្សំវាយើងមានដូចជាសាច់មាន់នំប៉័ងសណ្តែកគួរដំឡូងជ្វាខ្ទឹមបារាំងដំឡូងបារាំងម្ទេសឆ្អើរអង្គុលលក្រីស្លឹករួយសោចខ្ទឹមក្រហមខ្ទឹមសរមៀតរំដេងមានប្រហុកកាពិសណ្តែកដីគ្រឿងការីគេហៅថាគ្រឿងសាតេស្ករត្នោតប៊ីចេងទឹកត្រីដងទុំបងប្អូនយើងច្របាច់យកខ្ទិះដំបូងដើម្បីយកទៅរង្វាស់ជាមួយនឹងគ្រឿងចាឥឡូវមុននឹងចាប់ផ្ដើមធ្វើសូមបងប្អូនជួយ like ចំណែករបស់នាងខ្ញុំម្នាក់មួយម្នាក់មួយផងណាចាសូមអរគុណច្រើនតែឥឡូវយើងចាប់ផ្ដើមធ្វើយើងយកគ្រឿងនេះទៅបុកបន្ទាប់មកបានយើងយកទៅតាក់ខ្ចាច់ជាមួយគល់ស្លឹកគ្រៃហើយនឹងរំដេងរមៀតឲ្យហើយបងប្អូនបន្ទាប់មកយើងដាក់ខ្ទឹមយើងដាក់ខ្ទឹមសខ្ទឹមក្រហមម្ទេសឆ្អើរដែលយើងច្រាមបុកជាមួយគ្រឿងប្រហុកហើយនឹងកាពិរបស់យើងនេះគឺយើងដុតឲ្យឆ្អិនទៅបន្ទាប់មកចាំយើងយកមកឆាជាមួយនឹងគ្រឿងរបស់យើងទៀតបងប្អូនហើយយើងច្របាច់ខ្ទិះដូងខ្ទិះដំបូងយើងយកខ្ទិះដើមវាទៅរំលីងជាមួយគ្រឿងងាស់លីងមួយគ្រឿងបងប្អូនហើយនឹងម្ទេសឆ្អើរចាក់ខ្ទិះដើមយកទៅងាស់វាឲ្យឡើងរៀងព្រេងតិចទៅបានសឡយើងមើលទៅវាឡើងរលើទៅបងប្អូនយើងឆាជាមួយគ្រឿងហើយខ្ទិះទី2ទី3របស់យើងយើងទុកដាក់ទឹកសឡរបស់យើងបងប្អូនចាឥឡូវយើងចាប់ដើមងាស់ទឹកខ្ទិះដំបូងរបស់យើងThank you.
ៅងាស់វាឡើងព្រេងចឹងណាបានច្រឡោយើងឡើងមានទឹកស្អមានទឹកលោមហើយបន្តមកយើងដាក់គ្រឿងបងដាក់គ្រឿងដាក់គ្រឿងឆាជាមួយទឹកដូងហ្នឹងទៅយើងឆាគ្រឿងជាមួយទឹកដូងយើងយើងងាស់ទឹកដូងឲ្យវាឡើងបានព្រេងទៅមិនមានទឹកលោមហើយយើងដាក់កាពិហ្នឹងប្រហុកឲ្យយើងដុតឆាជាមួយគ្រឿងបន្តមកយើងដាក់ទឹកត្រីបន្តិចបងប្អូនតែយើងដាក់សាច់ឆាជាមួយគ្រឿងយើងកូរវាសាប់ជាមួយគ្រឿងហើយយើងឆាហ្នឹងទៅដាក់ឈ្ងុយជាមួយសាច់ត្រីរួចហើយឥឡូវបន្ទាប់មកយើងដាក់អំបិលបន្តិចទៅបងប្អូនដើម្បីឲ្យសាច់យើងមានរសជាតិប្រៃឡមឡមក៏ថ្នោតហើយសាច់របស់យើងរស់រៀងហើយបន្តិចហើយយើងដាក់បន្លែដើម្បីកូរវាជាមួយនឹងសាច់ឲ្យវាចូលជាតិជាមួយបន្លែយើងដាក់វាពុះសិនហើយសិនយើងដាក់ទឹកខ្ទិះដូងឥឡូវយើងចាប់តាមដាក់ទឹកខ្ទិះដូងវាឆ្ងាយអត់ថ្ងៃខ្លះទឹកកកឃើញហើយហើយចាយដាក់ចូលបន្តមកយើងដាក់គ្រឿងការីអានេះគេហៅសាតេបងប្អូនសម្រាប់ដាក់ស្លោការីមើលបងមកយើងដាក់ស្លឹកក្រូចនេះបងប្អូនហើយយើងងាស់វាឲ្យពុះបន្តិចទៅហេគេដល់ស្លោយើងដាក់ស្រែកដីបងប្អូនដាក់ស្រែកដីអញ្ចឹងទៅគឺវារួចរាល់ហើយយើងអាចហូបបានហើយឲ្យពុះបន្តិចទៅចា៎ឥឡូវស្លោរបស់យើងឆ្អិនហើយបងប្អូនយើងដាក់ទឹក
ាតរបស់យើងចាឥឡូវនេះស្លការីសម្លការីរបស់យើងបានឆ្អិនហើយយើងដាក់លីជ្រលក់ជាមួយនឹងនំប៉័ងយើងឆ្ងាញ់ណាស់បងប្អូន